បាទសូមស្វាគមន៍កូនកូនថ្នាក់ទី12ទាំងអស់នៃវិទ្យាស្ថានអាចកម្ពុជាណាយើងនឹងសិក្សាវិញ្ញាសាទី2បញ្ចប់របស់យើងបាទអញ្ចឹងសូមចាប់ផ្ដើមតសំណួររបស់យើងតទៅទៀតកូនអញ្ចឹងសូមមើលលោកគ្រូនឹងបញ្យល់ឡើងវិញបាទនឹងបញ្យល់កូនឡើងវិញមកបាទអញ្ចឹងនៅក្នុងសំណួរកហ្នឹងគេសួររក CM របស់សូលីសុងអាស៊ីតអីអេតាណូអិចនៅក្នុងសំណួរកណា រូបនេះគឺជារូបតង្វើសូលីសុងអាស៊ីតអេតាណូអិចបាទនេះគេហៅថាមីក្រូ28អញ្ចឹងសូលីសុងអាស៊ីតអេតាណូអិចនឹងជាអង្គធាតុរាវឯងកូនມັນមិនមែនជាអង្គធាតុរឹងទេអញ្ចឹងគេត្រូវបូមដោយមីក្រូ28ដាក់ចូលទៅក្នុងកែវបេសេរពេលនឹងជីងនឹងលូត3ក្រាមអញ្ចឹងយើងយក3ក្រាមហ្នឹងមកលាយជាមួយទឹកហើយចាក់ចូលទៅក្នុងកែវវ៉ោះមៀតចាក់ចូលក្នុងកែវវ៉ោះមៀតជិតដល់ចំណុច500មីលីលីត្រ ចិញ្ចាត់ដល់ចំនិត500មីលីលីត្រយើងប្រើពី8បន្តក់បន្តក់បន្តក់មកដល់កំនុះក្រាត់500មីលីលីត្រយើងនឹងទទួលបានសូលុយសុងអាស៊ីតអេតាណូអិចដែលមាន VS ស្មើនឹង500មីលីលីត្រម៉ាស់អាស៊ីតអេតាណូអិច3ក្រាមអញ្ចឹងដូចគ្នាបែដាក់ណាអញ្ចឹងសំណួរកសុំមើលឡើងវិញអត់មានរឿងឯពិបាកទេកញ្ញានីស៊ីអឹមលោកគ្រូជោចិត្តសរសេរអញ្ចឹងស៊ីអឹម data ទូជានាម ខាងក្រោយនេះដាក់តួជាកន្សោមគុណនាម CM ស្អីកំហាប់ជាមូលនៃសូលុយសុងអាស៊ីតអេតានូអិចអញ្ចឹងដូចសំណួរមិនអញ្ចឹងណាកំហាប់ជាមូលនៃសូលុយសុងស៊ូតនេះកំហាប់ជាមូលនៃសូលុយសុងអាស៊ីតយកចំនួនមូលអាស៊ីតអេតានូអិចចែកឲ្យមាឌសូលុយសុងនេះមិត្តសញ្ញានេះឲ្យដែលកូនត្រូវតែចេះ VS មានន័យតែម៉េច volume of solution 3 g ម៉ាស់ដែលគេប្រាប់ យ៉ាងម៉ាស់ម៉ូលរកខ្លួនឯងគុនលោកគ្រូបូកលំដាប់3កាបូនពីរអាតូម24អូពីរអាតូម32អ៊ីត្រូសែន4បូកចូលនេះ60យ៉ាងយើងរកចំនួនម៉ូលបានម៉ាស់ដែលគេប្រាប់ចែកឲ្យម៉ាស់ម៉ូលរកចំនួនម៉ូលបានយកចំនួនម៉ូលយក V S ទៅជំនួសចំនួនម៉ូល V S ឃើញគំហាប់10 ^- 1យ៉ាងសំណួរបន្តទៀត សរសេរសមីការតាងប្រតិកម្មរវាងអាស៊ីតអេតាណូអិចជាមួយនឹងទឹកសុំកូនយកចិត្តទុកដាក់បន្តិចម៉េចហេតុអីបានស៊ូតអត់បូកទឹកសំណួរល្អមែនតើដាក់ស៊ូតទៅក្នុងទឹកលោកគ្រូប្រាប់ពាក្យសមីការប umbai ជាយ៉ាងនៃស៊ូតដោយសារ NA បូក O- អត់មានអំពើជាមួយទឹកឃើញណាបើអញ្ចឹងគេឲ្យសមីការប umbai ជាយ៉ាង ដកអ៊ីយ៉ុងកម្មបកប្រែថាអ៊ីយ៉ុងដែលទទួលបានពីធាតុរលាយមានអង្ពើជាមួយនឹងធាតុរំលាយចឹងអានឹងហៅសមីការអ៊ីយ៉ុងកម្មហើយយើងគិតតាមទฤษฎីអី Bronsted Lowry ចឹងអាស៊ីតអេតានូអិចនេះដើរតួជាអាស៊ីតណាបាទអាស៊ីតអាទឹកដើរតួជាអីបាទឧទាហរណ៍បាស2អាស៊ីត1 ចឹងនៅពេលដែលបោះបង់ប្រូតុងទៅនេះយើងទទួលបានអីបាសឆ្លាសអាស៊ីត1បាសឆ្លាស1បានទេកូនបាសឆ្លាស1អូបាសធូនចាប់យកប្រូតុងបង្កើតបានអាស៊ីតឆ្លាសធូនបង្កើតបានអាស៊ីតឆ្លាសធូន និយាយម្ដងទៀតណាកូនណាម្ដងទៀតកូនសញ្ញាព្រួយទៅមកហេតុអីបានព្រួយទៅមកនេះគឺជារឿងសំខាន់ណាស់ដោយសារអាស៊ីតអេតានូអ៊ិចជាអាស៊ីតខ្សាយមានអំពើជាមួយទឹកដោយផ្នែកយ៉ាង complex អាស៊ីតអេតានូអ៊ិចជា electrolyte ខ្សាយអាចជា quiz shake ណា electrolyte ខ្សាយយ៉ាងយើងនឹងបន្តការងាររបស់យើងចូលដល់សំណួរក សំណួរកហ្នឹងយើងមាន3សំណួរអញ្ចឹងនេះគឺជាសំណួរកយើងមាន3សំណួរកូនហើយរូបហ្នឹងណាគេថារូបអត្រាកម្មអញ្ចឹងដើម្បីធ្វើអត្រាកម្មណាកូនកូនឯងលើកពាក្យអត្រាបដូរលុយឯងអត្រាបដូរលុយតំអ្នកតំងរវាងលុយដុល្លារនឹងលុយរៀលអាហ្នឹងអាត្រាបដូរលុយ ចឹងយើងសិក្សាដំណាក់តំណងរៀបបានអាស៊ីតចឹងក៏គេប្រើពាក្យអត្រាដែរអត្រាកម្មអាស៊ីតបាស់ប៉ិនយុ mn ័យបច្ចេកទេសក្នុងទីពិសោធន៍ដែលគេប្រើដើម្បីស្វែងរកឧប합សូលុយសុងអាស៊ីតឬសូលុយសុងបាស់ចឹងកៅអាកឡាននេះដាក់សូលុយសុងអាអាសេនឹងអាស៊ីតអាសេតិកគុនប្រមាណ20រំលាយយ៉ាងម៉េចក៏ដោយលោកគ្រូបាននិយាយម្ដងហើយម្ដងទៀតរំលាយយ៉ាងម៉េចក៏ដោយ ទឹកក្រូចមួយកំប៉ុងកូនញ៉ាំលើកទី១លើកទី២លើកទី៣រហូតដល់អស់រសជាតិនៅដដែលនេះហើយគឺជាក្លឹមសារនៃកំ حاب អញ្ចឹងយើងទងើ0.5លីត្រឬក៏500មីលីលីត្ររំលែក20កំ حاب នៅដដែលប៉ន្តែสูตรអាក្នុងសំណួរហ្នឹងគេមានបច្ច័ក្រកម្មប៉ុណ្្នឹងឯណាគេថាគេយកโซล َيْ ซុងអាស៊ីតខាងលើអូបើโซล َيْ ซុងអាស៊ីតខាងលើកំ حاب នៅតែ0.1 M ដដែលបាទថែម KOH ចូលមក ដល់ចំណុចសម្មមូលនេះកូនមើលនេះពពកាឈុកតាមពិតក្នុងនេះគេដាក់페놀酞លីអ៊ីន페놀酞លីអ៊ីននៅក្នុងសូលីសងអាស៊ីតអត់ពណ៌ទេដល់ចំណុចសម្មមូលវាคลายទៅជាពពកាឈុក stop បတ်បូរ៉េតអញ្ចឹងពេលធ្វើអត្រាកម្មប្រយ័ត្នមែនទេណាប្រយ័ត្នមែនទេពេលដែលវាប្រើទៅពពកាឈុកយើងបတ်ឲ្យអានមកតែយើងប្រើអស់មិតប្រមាណអញ្ចឹងគេសួររកនេះ VBE VBE បកប្រាណម៉េចមេតសូលចំការ OH ដែលបានប្រើរហូតដល់ចំណុចសមមូលមកកូនទី1សសេសមីការអ៊ីយ៉ុងសម្រួលណាហើយដែលកូនបានសួរលោកគ្រូថាសមីការចំងណាហ្នឹងកម្មវិធីចាស់កម្មវិធីថ្មីគេថាសមីការអ៊ីយ៉ុងសម្រួលអញ្ចឹងអាស៊ីតខ្សោយអត់បំពេចជាអ៊ីយ៉ុងកា OH បំពេចជាកាបុក OH- ដែលកាបុកជាយ៉ាងអីទូសនិចអានឹងក៏គិតតាមទฤษฎីប្រងសេតលរីដែរហើយកូនមានចាំលំនឹងបាលទេអាស៊ីតខ្សោយបាក់ខ្លាំងគេយកតាមអាខ្លាំងសូលីសុងតុលបានជាសូលីសុងបាសអាស៊ីតខ្សោយបាក់ខ្លាំងសូលីសុងបាលតុលបានជាសូលីសុងបាសប៉ិនឥឡូវទៅសូលីសុងតុលបាននៅចំណុចសមមូលមានធម្មជាតិជាសូលីសុងអវ័យចូលពន្យល់ មើលខាងក្រោយនេះកូនមើលខាងក្រោយនេះនេះគឺជាសូលីសុងទទួលបាននៅចំណុចសមមូលអញ្ចឹងអ៊ីយ៉ុងអេតាណូអាតជាបាសបាសនៅក្នុងទឹកជាសូលីសុងអីបាទបាទអញ្ចឹងយើងទទួលបានសូលីសុងអីកូនទទួលបានសូលីសុងបាសព្រោះអីព្រោះអ៊ីយ៉ុងអេតាណូអាតមានលក្ខណៈជាបាសព្រោះអ៊ីយ៉ុងអេតាណូអាតមានលក្ខណៈជាបាស តាមទฤษដី브រងស្តេឡរីអាស៊ីតបោះបងប្រតង់ផ្នែកនៅសាល់គឺជាបាសឆ្លាសយ៉ាងសំណួរទី2បាកណនីអីកូនបាលោកគ្រូសរសេរនិមិត្តសញ្ញាមុន V be, B E បើកក្នុងកោចមៀតសូលីសុងអេ K OH បាល បានប្រើរហូតដល់អីកូនរហូតដល់ដល់អីចំណុចសមមូលសមមូលអាស៊ីតបាសសមមូលអាស៊ីតបាសកូនយល់ពាក្យនឹងអីកូនសមមូលបកប្រែថាស្មើអញ្ចឹងយមនៃតែមក ចាំត្រូវទន្ទឹងចាំហើយទន្ទឹងឲ្យចាំហើយកូនដូចមួយដាច់ដែលឲ្យថាចំណុចសមុលអាស៊ីតបាសតែបើរូបយើងមិនគេថាយើងបន្ថែមសូលីសុងបាសរូបមិនណាកូនទៅក្នុងសូលីសុងអាស៊ីតរហូតដល់ចំនួនម៉ូលបាសស្មើនឹងចំនួនម៉ូលអាអាស៊ីតចោះចំនួនម៉ូលបាសគឺចំនួនម៉ូលអីអូអាដក ស្មើនឹងចំនួនម៉ូលអាស៊ីតយ៉ាងយើងទៀងតាមអីអាហ្នឹងគេថាតាមអីតាមទំញដំណងគ្រឹះតាមទំញដំណងគ្រឹះបាទនៅចំណុចសមមូលនៅចំណុចសមមូល សមមូលអេគូនសមមូលអាស៊ីតបាសមកគូនយ៉ាងសំតទៅទៀតសមមូលអាស៊ីតបាសមានន័យថាម៉េចអញ្ចឹងសំសូឡើងវិញណារូបម៉េចគូនឃើញណាពីរដងណាបំថែមសូលីសុងបាសទៅក្នុងសូលីសុងអាស៊ីតរហូតដល់ចំនួនម៉ូលអី រហូតដល់ចំនួនម៉ូលបាសស្មើនឹងចំនួនម៉ូលអីកូន A acid រហូតដល់ចំនួនម៉ូលបាសស្មើចំនួនម៉ូលអាស៊ីតចោះចំនួនម៉ូលបាសគឺអី CB VBR គណ៎ចោះចំនួនម៉ូលអាស៊ីត CR VR តើកូនទាញរក VBR បានអត់ស្មើអីកូន CR VA ច no ែកឲ្យ CB អញ្ចឹងកូនអាចប្រើប្រាស់ដូចនេះឃើញណា VBE ស្មើនឹង CA 0.1មីលិត្រមិញប្រហែលកូនមិញប្រហែល20មីលីលីត្រហ៎20មីលីលីត្រចែកឲ្យ 0.2m អញ្ចឹងស្រូរលចោលនៅស ਾਲ 10មីលីលីត្រមែនមែនកូន សម្រួលចាល់នៅស ਾਲ 10មីលីលីត្រហើយលោកគ្រូសូមសំតោសណាអឺលោកគ្រូដែលតែងវិញ្ញាសាលោកគ្រូត្រូវគិតថាក្នុងអត្រាកម្មគេមិនអាចប្រើមេតកន្លះលីត្រមកលីត្រទេមិនដល់ទេក្នុងអត្រាកម្មយ៉ាងមេតនៅក្នុងកៅបេសែរដែលយើងឃើញឬក៏ក្នុងកៅអាកឡានដែលយើងឃើញ អាច20អាច30ច្រើនបំផុត50មីលីលីត្រជាទូទៅបើប្រើបានកាន់តែតិចកាន់តែល្អអញ្ចឹងបានពេលខ្លះគេដាក់តែ5ឯងហើយគេថែមទឹកចូលគេថែមទឹកចូលអាហ្នឹងគឺជាបច្ចេកទេសនៅក្នុងទីពិសោតបើនៅកាលាយើងរៀបរាប់អញ្ចឹងសោះគាត់វល់អញ្ចឹងពេលឲ្យយើងនិយាយពីលំហាត់អត្រាកម្មក្រាមមែត្រសូលុយស្យុងដែលយើងត្រូវប្រើឧទាហរណ៍ប៊ូរ៉េតអ្នកទាំងអស់គ្នាឃើញមិន ព្រះថាប៊ុយរ៉េតយើងឃើញមិននេះណាប៊ុយរ៉េតនឹងវាមានកំនុចក្រើតរបស់វាអស់តែ50ហ្នឹងអញ្ចឹងយើងមិនអាចមានប៊ុយរ៉េតទៅដល់100ដល់200លើកថាតែប៊ុយរ៉េតខ្នែងតែនៅក្នុងទិសាសោតជាទូទៅលោកគ្រូប្រើប៊ុយរ៉េត25មីលីលីត្រ25មីលីលីត្រអញ្ចឹងអាមេតរបស់យើងហ្នឹងយើងសុំនិយាយរឿងការតែពីព័ន្ធហ្នឹងមេតរបស់យើងហ្នឹងគឺថាដាក់10ឬក៏5ឲ្យបើថា ខ្នោនឹងវាវិលអត់កើតយើងត្រូវថែមទឹកចូលឃើញទេបាទអញ្ចឹងអត់មានអីបបាក់ទេអញ្ចឹងមានសំណួរសួរលោកគ្រូទៀតថាលោកគ្រូនៅក្នុងមេរៀនអត្រាកាមអត់មានអានឹងទេលោកគ្រូសូមបញ្ជាក់ថាមេរៀនអត្រាកាមគឺយើងសិក្សាអត្រាកាមអាស៊ីតខ្លាំងជាមួយនឹងបាសខ្លាំងក៏ប៉ុន្តែមេរៀនដែលលោកគ្រូកំពុងបង្រៀននេះនៅក្នុងសភៅកូលក្នុងលំនឹងអាស៊ីតលំនឹងបាសដំណឹងអំបិល តោះតើចេះអាហ្នឹងបានទៅដល់តំផុងអញ្ចឹងមួយផ្នែកនៃលំនាំអត្រាកានដាក់ចូលនៅក្នុងចំពុចទី4មេរៀនទី3បាទអញ្ចឹងយើងនឹងយល់ទាំងអស់គ្នាហើយនឹងបន្តការងាររបស់យើងមកកូនអញ្ចឹងយើងត្រូវប្រើ10មីលីលីត្រអញ្ចឹងសុំមើលនទីទៀតមកយើងនឹងបញ្ចប់ការងាររបស់យើងបាទសុំមើលតិចទៀតមកវ៉ាវវ៉ាវបាទអញ្ចឹងសុំអភ័យទោស ដល់អ្នកទាំងអស់គ្នានេះគឺជាខ្សែកោងដែលយើងគូតម៉ាស៊ីនពេម៉ែតប៉ុន្តែឥឡូវហ្នឹងម៉ាស៊ីនពេម៉ែតកណិតចូលតទៅនឹងកុំព្យូទ័រទៀតអញ្ចឹងខ្សែកោងនេះគេថាខ្សែកោងតាំងភាពបម្រែបំរួល pH ជាអនុគមតទៅនឹង WB ខ្សែកោងហ្នឹងហ่ะយើងហៅថាខ្សែកោង តាងអីតាងភាពបំរែបំរួល pH បំរែបំរួល pH ជាអនុគមតំណវបឃើញណាយ៉ាងនេះតំណាងអី y អានេះតំណាងអី អញ្ចឹងអៃនេះអនេះគឺអអីនេះអៃនេះអនេះគឺអអីអភអនេះគឺអវបអវបកូនអញ្ចឹងនៅពេលដែលយើងថ្ែមកខ្សែកោនកណ្តាលអញ្ចឹងកន្លែងដែលលោតខ្លាំងនេះបង្ហាញថាដល់ចំណុចសមមូលអញ្ចឹងយើងមានវិធីសាស្ត្រ2យ៉ាងមានវិធីសាស្ត្រ2យ៉ាងបង្ហាញថាដល់ចំណុចសមមូល បងហាញថាដល់ចំណុចសមមូលកន្លែងដលូតនេះបាទប៉ុន្តែវិធីសាស្ត្រមួយទៀតដែលយើងប្រើអីធៀតចង្អុលពัวភេណុលតាលីនអញ្ចឹងកន្លែងដលូតខ្លាំងនេះបងហាញថាដល់ចំណុចសមមូលប្រើ10ចុះគេចង់បានតំប៉ងតើកូនយកពាកសូលសង់តំប៉ងទេអញ្ចឹងចង់បានតំប៉ងនេះពាកថាសូលសង់តំប៉ងត្រូវមានលក្ខខណ្ឌប៉ុន្មានពាកថាសូលសង់តំប៉ងនេះ ແນងໄຫបន្តផ្ទាល់នឹងកូនສູນະຈັ່ງលក្ខ annt ទី1ត្រូវមានອາຊິດខສາຍនិងបាសឆ្លាស់លក្ខ annt ទី2ໂມລອາຊິດនិងໂມລបាសឆ្លាស់ນັ້ນយ៉ាងម៉េចສະໝາຄືປន្តតែໂມລອາຊິດນັ້ນຄືໂມລອາຊິດໃດໃນໃນສອງຈັ່ງດັ່ງເມື່ອວ່າມັນສະໝາຄືນີ້ນີ້ បើលក្ខណៈនៃសូលុយសុងតំប៉ងនេះកាលឯ pH ប្រែព្រោះតេញបផនេះកាលឯ pH ប្រែព្រោះតេញបផនេះបង្ហាញថាដល់សូលុយសុងតំប៉ងដែលយើងបានរៀនរួចហើយពកណ្ដាលចំណុចសមមូលសូលុយសុងទទួលបានជាសូលុយសុងតំប៉ងអញ្ចឹងយើងមានវិធីសាស្ត្រកំណត់ចំណុចសមមូលតាមវិធីសាស្ត្រ pH មេត្រិចនេះអានឹងគេថាកំណត់ចំណុចសមមូលកំណត់ចំណុច សមមូលអាស៊ីតបាសអាស៊ីតបាសតាមវិធីសាស់តាមវិធីសាស់ pH មេត្រិច pH មេត្រិចបើចឹងនៅពេលនឹងហើយ ដែលគេអាចដឹងថាកលៃណាបានតំប៉ងនោះកលៃដែលពេលហាមានភៀបប្រែព្រោះតិចនេះកលៃនឹងណាការឡាយថ្ងៃសក់នេះយើងសួរណានិយមនៃសូលចង់តំប៉ងអញ្ចឹងអ្នកណាឆ្លើយថាត្រង់ពេលប្រែព្រោះតិចជាសូលចង់តំប៉ងខុសហើយអញ្ចឹងសូលចង់តំប៉ងគឺជាលបាយសូលឫសុងអាស៊ីតខ្សាឲ្យបាសឆ្លាសអាស៊ីតខ្សាបាសឆ្លាសដែលមានម៉ូលបាសឆ្លាសស្មើនឹងម៉ូលអាស៊ីតអញ្ចឹងដើម្បីឲ្យបានស្មើគ្នាវាត្រូវចូលរួមតែពាក់ កណ្ដាលទេអញ្ចឹងអានៅសាល់នឹងគឺត្រូវស្មើអីគឺស្មើចំនួនម៉ូលដើមចែកឲ្យ2អញ្ចឹង easy ងាយបំផុតហើយចង់អាស៊ីតចូលរួមទាំងអស់ប្រមាណ10មីលីលីត្រចង់អាស៊ីតចូលរួមទាំងអស់10មីលីលីត្រឃើញទេអញ្ចឹងបើយើងចង់ឲ្យចូលរួមប្រមាណចូលរួមពាកដាលអញ្ចឹងយើងត្រូវប្រើ WBA លឺ2ឬ WB ស្មើ0.5ណាអានេះតាមពុត1ល2បងលោកមកសេះណា0.5 VBL តាមពុតជាបេកណ្ដាលចំណិចសមមូលសូលេសុងតូលបានជាសូលសុងតំប៉ងមាន pH ស្មើ pKa អញ្ចឹងរឿងរាវរបស់យើងឆ្លើយໄຂបំផុតដើម3តូលបានសូលេសុងតំប៉ងចំឡើយទី3របស់យើងនេះដើម3តូលបាន solisong ba tom pong ke trâu ប្រើ ke trâu ប្រើ solisong ka ohh ចំនួនចំនួន vb តាមពតគ្រូដាក់តាម1លើ2 vbe តែល្គូមកទៅសិលគ្រូដាក់0.5ទៅ មួយលឺ2 WBER យ៉ាងគុណនឹង10ស្មើប្រមាណកូនស្មើនឹង5មីលីលីតនេះជាចំឡាយក្ឡៃបំផុតយ៉ាងកូនគួចងចាំកូនគួរចងចាំគួរចងចាំពៈកណ្ដាលចំណុចសក្តិមូលពៈកណ្ដាលគួរចងចាំណាកូនណា ចំណិចសមមូលអាស៊ីត3ពគ្គណាលចំណិចសមមូលអាស៊ីត3សូលីសុងតុលបានសូលីសុងតុលបានជាសូលីសុងតាំប៉ងជាសូលីសុងតាំប៉ង ចូលសុំរំលឹកឡើងវិញតំប៉ុងដែលយើងប្រើមានប្រមាណមានតំប៉ុងមាន pH ស្មើ4តំប៉ុងមាន pH ស្មើ7និងតំប៉ុងមាន pH ស្មើ10តំប៉ុងគេប្រើសម្រាប់ត្រួតពិនិត្យម៉ាស៊ីន pH ម៉ែតតើម៉ាស៊ីននឹងដំណើរការត្រឹមត្រូវឬអត់យកមកវាស់ជាមួយនឹងតំប៉ុងបើតំប៉ុងស្មើ4ម៉ាស៊ីនចង្អុលលេខ4ដែរ មក2តាមម៉ាស៊ីន PH មួយឯងគឺត្រមត្រហើយអញ្ចឹងចង់វាស់សូលសុងអាស៊ីតត្រូវចောက်ម៉ាស៊ីន PH ទៅវាស់ជាមួយនឹងតំប៉ងដែលមាន PH ស្មើ4ចង់វាស់ជាមួយសូលសុងណឺតត្រូវចောက်ម៉ាស៊ីន PH ទៅវាស់ជាមួយនឹងតំប៉ងណឺតចង់វាស់សូលសុងបាសត្រូវចောက်ម៉ាស៊ីន PH ទៅវាស់ជាមួយនឹងតំប៉ងបាសអញ្ចឹងតំប៉ងជាទូទៅមានតំប៉ង PH ស្មើ4តំប៉ង PH ស្មើ7និងតំប៉ង PH ស្មើ10ឃើញទេ ហើយការປັບປາປៃភានឹងច្រើនណាស់កូនហើយអានឹងតាក់តងទៅនឹងលំនឹងអំ ্বল គឺសំខាន់ណាស់អញ្ចឹងវិញ្ញាសាទី2របស់យើងត្រូវបានបញ្ចប់យើងនឹងបន្តចូលវិញ្ញាសាទី3អញ្ចឹងលោកគ្រូសូមស្លេះត្រឹមប៉ុណ្ណេះសិនណាអរគុណច្រើនកូនអរគុណច្រើននឹងឲ្យសុំជម្រាបលាទាំងអស់គ្នាកូន